อังกฤษจบអង្គជំរះប្រកាសបន្តកិច្ចដំណើរការនីតិវិធីសម្រាប់ការហើយសម្រាប់ការនៅថ្ងៃនេះអង្គជំរះនឹងធ្វើសម្រាប់ការស្ដាប់ប្រតិកម្មសកស័យអ្នកជំនាញដែលមានអាសនាម PCTCE 95ពាក់ព័ន្ធនឹងអង្គហេតុនៃការប្រព្រឹត្តចំពោះក្រុមមនុស្សគោលដៅជាក់លាក់ចំពោះជនជាតិចាមហើយសម្រាប់ការស្ដាប់ប្រតិកម្មសកស័យអ្នកតែជំនាញរូបនេះក្រុងធ្វើនៅក្នុងរយៈពេល3ថ្ងៃហើយមុននឹងដំណើរការសម្ដែងការពិភាក្សាដេញដោលស្ដាប់ទៅខេកម្មអ្នកជំនាញពី TCE 95នៅថ្ងៃនេះអង្គជំរះសូមជម្រាបជូនដំណឹងដល់ភាគីថានៅក្នុងកិច្ចដំណើរការសម្ដែងការនៅថ្ងៃនេះនឹងអាចនៅថ្ងៃស្អែកផងដែរលោកចក្រមយុវត្រាដែលជាចក្រមជាតិលោកអវត្តមានដែលលោកមានបញ្ហាសុខភាពហើយមិនអាចចូលរួមនៅក្នុងកិច្ចដំណើរការសម្ដែងការនេះបានហើយបន្តពីយើងខ្ញុំបានពិគ្រោះយោបល់ជាមួយនឹងបណ្ដាចក្រមពេញសិទ្ធិនៃសាលាអង្គជំនះស្រាត់ដបងយើងបានសម្រេចតែងតាំងលោកចក្រមធូមនីដែលជាចក្រមបំរុងភាគីជាតិជំនួសកន្លែងចក្រមយុវត្រាដែលបានអវត្តមាននៅថ្ងៃនេះហើយអាចនៅថ្ងៃបន្តបន្ទាប់រហូតដល់ពេលចក្រមយុវតារាមានវត្តមាននិងមានលទ្ធភាពអាចចូលរួមបំពេញការងារនៅក្នុងកិច្ចដំណើរការសមការរបស់អង្គជំរះសាលាដំបងវិញបានការសម្រេចនេះផ្អែកលើបទបញ្ញត្តិនៃវិធាន994នៃវិធានផ្ទៃក្នុងរបស់អង្គជំរះវិសាមញ្ញក្នុងតុលាការកម្ពុជាក្រុមទីសមការលោកអែមហុយបានរៀបការពីស្ថានភាពវត្តមានអវត្តមានបុគ្គលភាគីនឹងបុគ្គលដែលអង្គជំរះក៏អញ្ជើញចូលរួមនៅក្នុងកិច្ចដំណើរការសម្ដែងការថ្ងៃនេះសូមគោរពលោកប្រធានសម្រាប់សវនកម្មថ្ងៃនេះកលាមជីក៏សម្គាល់ឃើញថាគ្រប់ភាគីទាំងអស់នៃរឿងក្តីនេះមានវត្តមានដោយឡែកលោកនួនជាមានវត្តមាននៅបន្ទប់គុំខ្លួនខាងក្រោមសាលសវនកម្មនេះដោយលោកស្នើសុំលះបង់សិទ្ធិដោយផ្ទាល់ពីបន្ទប់សវនកម្មលិខិតលះបង់សិទ្ធិរបស់លោកនួនជាបានប្រគល់ដល់កលាមជីរួចហើយអ្នកជំនាញដែលនឹងត្រូវមកផ្ដល់សក្ខីកម្មនៅថ្ងៃនេះមានហាសនាម PTCE 95អ្នកជំនាញបានបញ្ជាក់ថាតាមសមត្ថភាពដែលគាត់អាចដឹងគឺគាត់មិនមានជាប់ទំនាក់ទំនងញាតិលោហិតឬញាតិពន្ធជាមួយនឹងជនជាប់ចោតទាំងពីររូបគឺលោកនួនជានិងលោកខៀវសំផនឬភាគីដើមមិនដឹងណាមួយដែលត្រូវទទួលស្គាល់នៅក្នុងរឿងក្តីនេះទេអ្នកជំនាញនិងអ្នកច្បាប់អមអ្នកជំនាញមកពីការិយាល័យសហចក្រមស៊ើបអង្កេតមានវត្តមានរួចហើយនៅក្នុងបន្ទប់រងចាំការកោះហៅពីអង្គជំនុំរះសូមអរគុណលោកធានបាទអរគុណលោកអែមហើយអង្គជំនុំរះបានជាដំបូងនេះអង្គជំនុំរះសម្រាប់លើដំណើរសុំរបស់ជនជាប់ចោតនួនជាជាមុនសិនអង្គជំនុំរះបានទទួលលិខិតសុំលះបង់សិទ្ធិចូលរួមសកម្មការដោយផ្ទាល់ក្នុងបន្ទប់សកម្មការនេះរបស់ជនជាប់ចោតនួនជាចុះថ្ងៃទី9ខែកុម្ភៈឆ្នាំ2016ដែលបានបញ្ជាក់ថាដោយគាត់មានបញ្ហាសុខភាពឈឺក្បាលឈឺចង្កេះមិនអាចអង្គុយយូរបានមិនអាចផ្ចង់អារម្មណ៍បានយូរនឹងដើម្បីមានលទ្ធភាពចូលរួមសកម្មការនៅថ្ងៃខាងមុខឲ្យមានប្រសិទ្ធភាពខ្លួនសូមលះបង់សិទ្ធិចូលរួមនិងមានវត្តមានដោយផ្ទាល់នៅក្នុងបន្ទប់សកម្មការនៅថ្ងៃទី9ខែកុម្ភៈឆ្នាំ2016មេធាវីការពិក្តីរបស់ខ្លួនបានប្រាប់ពីផលប៉ះពាល់នៃការលះបង់សិទ្ធិនេះថាការលះបង់សិទ្ធិនេះមិនអាចបកស្រាយថាជាការលះបង់សិទ្ធិរបស់ខ្លួនក្នុងការកាត់សេចក្តីដោយយុត្តិធម៌ឬក៏សិទ្ធិក្នុងការជំទាស់ទៅនឹងភស្តុតាងក្នុងការដាក់បង្ហាញឬដាក់ជូនតុលាការនេះគ្រប់ពេលវេលានៃសកម្មការលើរូបខ្លួនឡើយបានឃើញកំណត់ហេតុពិនិត្យសុខភាពជនជាប់ចោតនួនជាដែលធ្វើឡើងដោយគ្រូពេទ្យប្រចាំការពិនិត្យព្យាបាលថែទាំសុខភាពជនជាប់ចោតនៅអវតកចុះថ្ងៃទី9ខែកុម្ភៈឆ្នាំ2016បានកត់សម្គាល់ពីស្ថានភាពសុខភាពរបស់លោកនួនជានៅថ្ងៃនេះថាលោកនួនជាមានអាការៈឈឺចង្កេះខ្លាំងមិនអាចអង្គុយយូរបាននិងបានផ្ដល់អនុសាសន៍ថាសូមឲ្យអង្គជំនះអនុញ្ញាតឲ្យលោកនួនជាចូលរួមតាមដានកិច្ចដំណើរការសម្ដែងការពីបន្ទប់ស្ថិតនៅក្រោមសាលសម្ដែងការនេះផ្អែកលើមូលដ្ឋាននេះនឹងយោងតាមបទបញ្ញត្តិនៃវិធាន815នៃវិធានផ្ទៃក្នុងអវតកអង្គជំរះអនុញ្ញាតឲ្យជនជាប់ចោតនួនជាចូលរួមនៅតាមដានកិច្ចដំណើរការសម្ដែងការពីចម្ងាយពីបន្ទប់ឃុំខ្លួនមួយស្ថិតក្រោមសាលសម្ដែងការនេះតាមរយៈឧបករណ៍សោទស្សន៍សម្រាប់រយៈពេលសម្ដែងការពេញមួយថ្ងៃនេះប្រកបឲ្យបុគ្គលិកផ្នែកសោទស្សន៍ជាប់ប្រព័ន្ធសោទស្សន៍សម្រាប់ជនជាប់ចោត
នួនជាអាចចូលរួមនឹងតាមដានកិច្ចដំណើរការសកម្មភាពពីចម្ងាយក្នុងរយៈពេលនៃកិច្ចដំណើរការសកម្មភាពទាំងនេះ បាទជាបន្តទៅនេះអង្គរបស់ប្រកបឲ្យមន្ត្រីរដ្ឋបាលតុលាការអញ្ជើញអ្នកជំនាញពី TCE 95និងមន្ត្រីច្បាប់របស់ការិយាល័យសហគមន៍ធ្វើសង្កេតចូលមកកាន់កន្លែងផ្ដោតកិច្ចកម្មនៅក្នុងបន្ទប់សំណាក់ការ បាទសួស្តីលោកអ្នកជំនាញតើលោកអាចប្រាប់នាមត្រកូលនិងនាមខ្លួនលោកដល់អង្គជំនះបានដែរទេតើលោកមាននាមត្រកូលនិងនាមខ្លួនអីដែរបងអបអរទេលោកអ្នកជំនាញចាំមកក្បាលមីក្រូហ្វូនប្រតិបត្តិការសិនណាអង្គបន្តិចជាធម្មតាយើងអង្គរហូតដល់ក្បាលមីក្រូហ្វូនប្រតិបត្តិការឲ្យដល់ភ្លើងសញ្ញាក្រហមសំឡេងឆ្លក់លោកឆ្លើយដើម្បីឲ្យប្រព័ន្ធនៃការ ចែកចាយសម្លេងការបកប្រែនឹងបានពេញលិញវាមានការបកប្រែប្រដិញមែនប៉ុន្តែការបកប្រែនឹងមានការយឺតបន្តិចបើធៀបជាមួយនឹងការនិយាយផ្ទាល់ណាបាទសូមជម្រាបសួរលោកប្រធាននិងអង្គសវនាការទាំងមូលខ្ញុំឈ្មោះ Ysa Osman បាទអរគុណលោក Ysa Osman ថាតើលោកកើតនៅថ្ងៃខែឆ្នាំណាលោកចាំទេ ខ្ញុំ កើតនៅថ្ងៃទី 1 ខែមករាឆ្នាំ 1971 បាទអរគុណហើយលោកមានសញ្ជាតិអ្វីដែរហើយជនជាតិអ្វីដែរ ខ្ញុំ កាន់អត្តសញ្ញាណប័ណ្ណ ខ្មែរ ប៉ុន្តែជាតិសាសន៍ ពូជអម្បូររបស់ខ្ញុំគឺជនជាតិចាមបាទអរគុណហើយទីលំនៅអចិន្ត្រៃយ៍របស់លោកសពថ្ងៃនៅទីកន្លែងណាខ្ញុំរស់នៅភ្នំពេញផ្ទះរបស់ខ្ញុំលេខ 174 ផ្លូវលេខ 2ក្នុងបុរីពិភពថ្មីឡាសែនសុកតាមបណ្ដោយផ្លូវមងរទ្ធី សង្កាត់សែនសុកខណ្ឌសែនសុកសំទោសសង្កាត់ភ្នំពេញថ្មីរាជធានីភ្នំពេញ បាទលោកប្រកបមុខរបរអ្វីដែរសប្តាហ៍ថ្ងៃនេះ ខ្ញុំគឺជាបុគ្គលិកម្នាក់នៅក្នុងការិយាល័យសហជាក្រមស៊ើបអង្កេតនៃតុលាការខ្មែរក្រហមនេះ អរគុណហើយតើលោកគោរពសាសនាអ្វីដែរ ខ្ញុំជាអ្នកប្រតិបត្តិសាសនា អ៊ីស្លាម បាទអរគុណហើយតាមរបាយការណ៍របស់កម្មាធិការសាសនាការពីព្រឹកមិញនេះមុនលោកអញ្ជើញចូលមកនេះតាមសមត្ថភាពដែលលោកអាចដឹងគឺថាលោកមិនមានជាប់ចំណងញាតិលោហិតឬក៏ញាតិពន្ធជាមួយនឹងជនជាប់ចោទទាំងពីររូបគឺលោកនួនជានិងលោកខៀវសំផនឬក៏ បុគ្គលទាំងឡាយដែលត្រូវបានដើមបណ្ដឹងរត់ត្រូវបានទទួលយកជាដើមបណ្ដឹងរត់បែបនេះនៅក្នុងរឿងក្តីនេះទេតើពិតមែនដែរទេបាទត្រឹមត្រូវហើយលោកប្រធាន
Bonjour, Monsieur le Président. Je m'appelle Julie Bardèche. Oui. លោក Ysa Osman ដោយអនុវត្ត តាម វិធាន នៃ 31 អនុវិធាន 2 នៃ វិធាន ទៅ ក្នុង អវតក នៃ ក្នុង នាម លោក ជា អ្នក ជំនាញ លោក ត្រូវ ធ្វើ សម្បត្តិ រឹសថាចារ ប្រធានធិធិន ជាមុន មុន នឹង ប្រដ តខីកម្ម នៅ ចំពោះ មុខ អង្គ ជំរះ តើ លោក យល់ ព្រម ដែរ ទេ បាទ ដា ខ្ញុំ យល់ ព្រម ក្រុមជីសម្រាប់ការលោកអែមហុយសូមលោកណែនាំអំពីនិតិវិធីសម្បត្តិដល់អ្នកជំនាញចំពោះមុខអង្គជំរះជម្រាបសួរលោកអ្នកជំនាញជាបន្តទៅនេះខ្ញុំនឹងរៀបចំវិធីសម្បត្តិដល់លោកសូមលោកដាក់បាតដៃស្ដាំនៅលើគម្ពីរអាល់កូអានដែលនៅពីមុខលោករួចខ្ញុំនឹងអានពាក្យសម្បត្តិនេះ បន្ទាប់មកលោកនឹងនិយាយនូវពាក្យសម្បត្តិតាមខ្ញុំខ្ញុំសូមឆ្លើយទៅការពិតដែលខ្ញុំបានឃើញបានលឺបានដឹងនិងបានចាំផ្ទាល់ក្នុងនាមខ្ញុំជាអ្នកកាន់សាសនាអ៊ីស្លាមដែលមានអាឡោះជាម្ចាស់តែមួយនិងអូហាម៉ាត់ជាបម្រើរបស់អាឡោះនិងមានគម្ពីរអាល់កូអានជាសម្ដីរបស់អាឡោះដែលជាគោលសម្រាប់យើងខ្ញុំអនុវត្តតាមខ្ញុំសូមស្បត់ដោយមានគម្ពីរអាល់កូអាននៅពីមុខស្រាប់ វ៉ាឡាហ៊ីប៊ីឡាហ៊ីបញ្ជាក់ថាអ្វីៗដែលខ្ញុំនិយាយសុទ្ធតែជាការពិតទាំងអស់ខ្ញុំសូមឆ្លើយតែការពិតដែលខ្ញុំបានឃើញបានឮបានដឹងនិងបានចាំផ្ទាល់ក្នុងនាមខ្ញុំជាអ្នកកាន់សាសនាអ៊ីស្លាមដែលមានអល់ឡោះជាម្ចាស់តែមួយនិងមូហាម៉ាត់ជាបម្រើរបស់អល់ឡោះ នឹងមានគម្ពីរកូរ៉ានជាសម្ដីរបស់អល់ឡោះដែលជាគោលសម្រាប់យើងខ្ញុំអនុវត្តតាមខ្ញុំសូមស្បត់ដោយមានគម្ពីរកូរ៉ាននៅពីមុខខ្ញុំស្រាប់វ៉ាឡាហ៊ីប៊ីឡាហ៊ីហើយសូមបញ្ជាក់ថាអ្វីៗដែលខ្ញុំនិយាយសុទ្ធតែការពិតទាំងអស់សូមរូបធានពិធីសម្បត់បានធ្វើរួចហើយលោកសូមអរគុណលោកធានបាទអរគុណ ដើម្បីធានានៅដំណាក់ភាពនៃកិច្ចដំណើរការនីតិវិធីអង្គជំរះសូមរំលឹកថានៅថ្ងៃទី7ខែសីហាឆ្នាំ2015អង្គជំរះលទ្ធិបងបានតាមរយៈមន្ត្រីច្បាប់ប្រចាំខ្ពស់របស់ខ្លួនបានជូនដំណឹងដល់ភាគីតាមរយៈសារអេឡិចត្រូនិកថាអង្គជំរះនឹងស្ដាប់សក្ខីកម្មអ្នកជំនាញអ៊ីសាអូស្មានលើអង្គហេតុស្ដីពីការប្រព្រឹត្តទៅលើជនជាតិចាម នៅថ្ងៃទី11ខែកញ្ញាឆ្នាំ2015អង្គជំរះបានចេញសេចក្តីសម្រេចរបស់ខ្លួនតែងតាំងអ្នកជំនាញអ៊ីសាអូស្មានដែលផ្អែកលើចំណេះជំនាញរបស់គាត់ដែលមានតាមរយៈការនិពន្ធសៀវភៅចំនួន2ក្បាលក្នុងអំឡុងពេលគាត់បំពេញការងារជាអ្នកស្រាវជ្រាវនៃមជ្ឈមណ្ឌលឯកសារកម្ពុជាឯកសារ E360 អ្នកជំនាញរូបនេះបច្ចុប្បន្នមានតួនាទីជាអ្នកវិភាគទិន្នន័យរបស់ការិយាល័យសហគមន៍សេដ្ឋកិច្ចអន្តរជាតិនៅអង្គជំរះវិតាមិញក្នុងតុលាការកម្ពុជា នឹង 2 អនុញ្ញាតឲ្យមន្ត្រីច្បាប់របស់ការិយាល័យសហគមន៍សេដ្ឋកិច្ចម្នាក់មានវត្តមាននៅក្នុងសាលសហគមន៍នៅក្នុងឡុងពេលដែលអ្នកជំនាញផ្ដល់តុលាការហើយដូច្នេះហើយប្រសិនបើមានការចោទសួរសំណួរណាមួយកើតឡើងទាក់ទិនទៅនឹងវិសាលភាពត្រឹមត្រូវនៃសក្ខីកម្មរបស់ខ្លួនអ្នកជំនាញអាចពិគ្រោះយោបល់ជាមួយនឹងមន្ត្រីច្បាប់នោះនៅចំពោះមុខអង្គជំរះសាលាដំបងនិងភាគីទាំងអស់ឯកសារ E360
ហើយភាគីបានដាក់ឯកសារសរុបចំនួនប្រហែល 256 ឯកសារដើម្បីសួរនាយកសារអីបីរយហកសិបបួនស្លាប់បួនហើយក៏រិចមួយអង្គជំរះបានណែនាំឲ្យភាគីផ្ញើជូនបញ្ជីឯកសារជំនុនដែលពួកគេមានបំណងសួរនាយកដល់ជាពួកអ្នកជំនាញ ហើយភាគីបានដាក់ឯកសារសរុបចំនួនប្រហែល256នឹងតួនាទីរបស់មន្ត្រីច្បាប់របស់កាយឡ័យសហគមន៍សិមកេតអន្តរជាតិដែលមានវត្តមានអមអ្នកជំនាញឯកសារ E 306 ដោយពិចារណាពីសុចរិតភាពនៃកិច្ចដំណើរការនីតិវិធីចំពោះមុខអង្គជំរះថ្លាដំបងការប្រួយបារម្ភរបស់ក្រមវិធានការពីក្តីនិងលក្ខខណ្ឌរបស់សហគមន៍សិមកេតអន្តរជាតិនោះអង្គជំរះថ្លាដំបងបានបង្កប់ថាមន្ត្រីច្បាប់របស់កាយឡ័យសហគមន៍សិមកេតអន្តរជាតិមិនត្រូវធ្វើអន្តរាគមន៍ណាមួយឡើយនៅក្នុងពេលដែលអ្នកជំនាញផ្ដល់សក្ខីកម្មលើកលែងតែពាក់ព័ន្ធទៅនឹងបញ្ហាសម្ងាត់នៃការស៊ើបអង្កេត ក្នុងសំណុំរឿងសូនសូនបួនតែប៉ុណ្ណោះមួយវិញទៀតនៅក្នុងអំឡុងពេលសួរដេញដោលអ្នកជំនាញអ៊ីសាអូស្មានអាចមានករណីភាគីមានបំណងប្រើប្រាស់នៅឯកសារមួយចំនួនដែលមានតែមួយភាសាដោយឯកសារនោះមិនមានការបកប្រែផ្លូវការដោយអង្គភាពបកប្រែភាសាអបតកភាគីមិនក៏បីប្រើប្រាស់ឯកសារដែលត្រូវបានបកប្រែក្រៅផ្លូវការដោយសមាជិកក្រុមការងាររបស់ខ្លួនទី ហើយវិធីដែលសមស្របគឺក៏បីស្នើសុំការបកប្រែឯកសារផ្លូវការជាមុនប៉ះសិនបើករណីបែបនេះកើតមាននឹងដើម្បីជៀសវាងការពន្យាពេលស្ដាប់សក្ខីកម្មសាក្សីអ្នកជំនាញអ៊ីសាអូស្មានអង្គជំរះណែនាំភាគីនានាដែលមានបំណងដកស្រង់ផ្នែកណាមួយនៃឯកសារដែលមានតែមួយភាសាដោយបានបញ្ជាក់ខាងលើនេះសមាជិកណាម្នាក់ដែលចេះអាននិងនិយាយភាសានោះក៏បីអានឯកសារដើម ដើម្បីទទួលបានការបកប្រែដោយផ្ទាល់នៅក្នុងសមណការជាឧទាហរណ៍ប្រសិនបើឯកសារនោះមានតែភាសាអង់គ្លេសដែលជាភាសាដើមសមាជិកម្នាក់នៅក្នុងក្រុមនិយាយភាសាអង់គ្លេសត្រូវអានឯកសារនោះដើម្បីអាចបកប្រែដោយផ្ទាល់ទៅជាភាសាខ្មែរនិងជាភាសាបារាំងជាការល្អសក្តីដកស្រង់ដែលនឹងត្រូវអានក៏បីបញ្ជូនទៅអង្គភាព បកប្រែភាសាផ្ទាល់មាត់ជាមុនដើម្បីសម្រួលដល់ការបកប្រែភាសាបានល្អនិងត្រឹមត្រូវជាចុងក្រោយចំពោះអ្នកជំនាញអ៊ីសាអូស្មានអង្គជំរះសូមជម្រាបលោកថានៅក្នុងសេចក្តីសម្រេចរបស់អង្គជំរះលេខ E 306ដែលតែងតាំងលោកធ្វើជាអ្នកជំនាញអង្គជំរះសូមបញ្ជាក់ថាលោកអាចត្រូវបានសួរដេញដោលទៅលើបញ្ហាទាំងអស់ដែលជាចំណេះដឹងឬជំនាញរបស់លោកពាក់ព័ន្ធនឹងការប្រព្រឹត្តចំពោះជនជាតិចាមនៅក្នុងសំណុំរឿងសូនសូនពីស្លាស់សូនពី ករណីនេះការវិដំឡៃភាកពាក់ព័ន្ធនៃសំណួរនិងសក្ខីកម្មរបស់លោកគឺជាបន្ទុករបស់អង្គជំនុំជម្រះអាស្រ័យហេតុនេះការកំណត់ពិសេសថាតើភស្តុតាងបង្ហាញឲ្យឃើញនៅធៀបសំផ្លូវច្បាប់អំពីអំពើបលាយពូជសាសឬការធ្វើទរុនធ្វើទុកបុកម្នេញឬមួយជាឧក្រិដ្ឋកម្មផ្សេងៗទៀតនោះឬយ៉ាងណានោះគឺជាភារកិច្ចរបស់អង្គជំនុំជម្រះថ្លាដំបងមិនមែនជាបន្ទុករបស់អ្នកជំនាញទេតើលោកយល់បញ្ហា
បាទជាបន្តទៅនេះយើងមានសំណួរមួយចំនួនដើម្បីមានការពាក់ព័ន្ធបឋមទៅលើភាពជំនាញរបស់លោកតើលោកអាចប្រាប់ដល់អង្គរបស់បានដែរទេអំពីប្រវត្តិនិងកម្រិតនៃការសិក្សារបស់លោក ខ្ញុំ រៀន នៅ បាន កម្រិត បរិញ្ញាបត្រ ភាសា អង់គ្លេស នៅ ទី ក្រុង ភ្នំ ពេញ សាកល វិទ្យាល័យ Bilbray ហើយ បច្ចុប្បន្ន នេះ ត្រូវ លោក បម្រើ ការ ងារ នៅ កាយាល័យ សហជ្រក្រម ស៊ើប អង្កេត ពិត មែន ដែរ ទេ បាទ ត្រឹម ត្រូវ ទេ បាទ គាត់ចាប់លោកចាំទេថាតើលោកបម្រើការងារនៅកាយាល័យសហជ្រក្រមស៊ើបអង្កេតនឹងចាប់ពីពេលណាមកដែរនៅអបតកនេះខ្ញុំចាប់ធ្វើការពីឆ្នាំ2007មកដល់បច្ចុប្បន្ននេះបាទអរគុណហើយលោកមិញបានឆ្លើយរួចហើយថាលោកជាបុគ្គលិកនៅកាយាល័យសហជ្រក្រមស៊ើបអង្កេត នៅតុលាការខ្មែរក្រហមឬក៏អង្គរបស់ពីតំបន់ក្នុងតុលាការកម្ពុជាតើតួនាទីពិតប្រាកដរបស់លោកនៅទីនោះតើលោកមានតួនាទីអ្វីពិតប្រាកដនៅក្នុងកាយាល័យសហជ្រក្រមស៊ើបអង្កេតខ្ញុំគឺជាអ្នកវិភាគនៅក្នុងកាយាល័យនេះ បាទអរគុណចុះរយៈពេលកន្លងមកតើលោកធ្លាប់បានឆ្លងកាត់នៅជាធ្វើការនៅមជ្ឈមណ្ឌលឯកសារកម្ពុជាដែរឬទីបាទនេះគឺជាការងាររបស់ខ្ញុំមុនពេលដែលខ្ញុំចូលមកក្នុងស្លាកដីខ្មែរក្រហមនេះគឺខ្ញុំធ្វើនៅមជ្ឈមណ្ឌលឯកសារពីឆ្នាំ1999 រហូតដល់ឆ្នាំ2006ហើយលោកមានតួនាទីឬក៏ភារកិច្ចអ្វីដែរនៅក្នុងនៅពេលនៅជាបុគ្គលិកនៃមជ្ឈមណ្ឌលឯកសារកម្ពុជាខ្ញុំគឺជាអ្នកស្រាវជ្រាវខាងផ្នែកជំនឿចិត្តចាមនៅមជ្ឈមណ្ឌលឯកសារកម្ពុជា បាទអរគុណហើយតើលោកធ្លាប់មានបទពិសោធន៍ឬក៏ធ្វើការជាអ្នកសារព័ត៌មានដែរឬទេខ្ញុំមិនមានជំនាញឬក៏អាជីពជាអ្នកសារព័ត៌មានទេប៉ុន្តែខ្ញុំធ្លាប់បានសរសេរជាអត្ថបទខ្លះៗសម្រាប់ចុះផ្សាយនៅតាមសារព័ត៌មាន ក្នុងស្រុកមួយចំនួនតើលោកជាអ្នកសិក្សាស្រាវជ្រាវទាក់ទងនឹងរបបកម្ពុជាប្រជាធិបតេយ្យដែរឬទីបាទត្រឹមត្រូវហើយនៅមជ្ឈមណ្ឌលឯកសារកម្ពុជាខ្ញុំគឺមានតួនាទីជាអ្នកស្រាវជ្រាវជនជាតិចាមនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យ តើលោកដែលបាននិពន្ធឬក៏សរសេរសៀវភៅឬអត្ថបទអ្វីផ្សេងពិសេសទាក់ទងនឹងរបបកម្ពុជាប្រជាធិបតេយ្យដែរឬទេបាទមានខ្ញុំបានសរសេរសៀវភៅ២ក្បាលទាក់ទងនឹងរបបកម្ពុជាប្រជាធិបតេយ្យខ្ញុំសូមបង្ហាញជូនលោកប្រធាននេះសៀវភៅទី 1 របស់ខ្ញុំ មានចំណងជើងថាឧគុបាសដែលបកប្រែជាភាសាខ្មែរថាយុទ្ធធរហើយសៀវភៅទី 2 មានចំណងជើងជាភាសាអង់គ្លេសថា The Cham Rebellion បានន័យថាការបះបោររបស់ជនជាតិចាមហើយក្រៅពីសៀវភៅខ្ញុំក៏ធ្លាប់បានសរសេរអត្ថបទមួយចំនួនដែលតាក់ទងពីរឿងរបបកម្ពុជាប្រជាធិបតេយ្យនេះដែលបានចុះផ្សាយនៅក្នុងទស្សនាវដ្តីស្វែងរកការពិត ហើយនឹងសារព័ត៌មានក្នុងស្រុកមួយចំនួន
hai cọ bàn sờ xê nị dây bị rương ca sao chỉ riêu rồi bọc nhom không bọc cam bị chì thở bật tay nâng nơi cai bật tay phong đài bà ông cún hay lục ai prab đó ông nhầm rồi bàn này tí hay đâu vậy bàn chì lục miền ca chập rắm nghe không ca điệp chom nâng sờ xê bàn sự phơi đại miền chầm đong chương tha ưu cú ba hay nâng ca bà bò chuẩn chết chạm chúng tôi phía ba để lục mà hàng dương ở bài mình đi hay đấy bài miền lục ở miền chăm nắp rầm được nông vị say ní hay là tâm rạch chất ở xe dụp hư phía ba này lớn bát xông chúng rịp lục bà thiến nhóm nông niêm chìa chết xa chạm mùi rụp đà bàn rong cru bục mặt đài bong bà ôn hay chìa bị xe bong ôn bọc nhom mà chúng luôn chán đã bàn slap bắt bong nơi khnông chi vật nơi khnông robot cam chip chi thập tài khởi than nẹt sọc nẹt phù mà bọc nhom cứ slap rob pon nẹt nơi khnông robot nưng chẳng hay nhom tai tai miền rắm tha nhom trở tới phu ca sáu triệu đồng bay bằng hai cáp tha hết ấy bàn chi robot nó miền ca cáp sầm lấp chun chiết bọc nhom hay ca sơ sê sập hơi nấy cứ chi ในมวยจองกรองประวัติศาสตร์ดำไปกลมอ้อยเมียนประวัติศาสตร์ในการกับสำหรับนิการลางในเรื่องตึกใดกัมพูชีมาดองเตียนน่ะคนไอ้เรื่องนี้ยังสมสัวสมรวมมวยจำนวนแปะปอนหนึ่งเสียเพลระบาดโลกแต่งปีตะบงนี่คืออุกุบะแต่โลกอาจเป็นยุโรปนาทีถ้าปีอุกุบะได้ลูกบางไฮมันเนี่ยมีในฉบับหลักเป็นประกาศไทยอย่างไม่ลงเหมือนไทยยุติท่อแต่มีตรมแต่ในปนังหรือก็ในตะลุ่มตะลีประกาศฉบับหลักอย่างหนึ่งเปียธาอุกุบาเนี่ยคือจีเปียรบอาหรับปิปรัวพิจารณาจามเนี่ยการศาสนาอิสลามให้ศาสนาอิสลามกุมนาในศาสนาอิสลามการในเรื่องตึกใดอาหรับจังยังปราบปีอาหรับทวีจีจุมนองจึงในสุพรรณให้ปีอุกุบานี้บ่เบาปลายจีพิศาขมายตามแต่ขยมบานปีพิศาจมุ่ยเนี่ยจุมเนียงคังอสสะอาหรับคือเมียนในธาเมียนในปีตีมุ่ยเมียนในธาตอนกรรมตีปีมีในทายุติทอในขนงปาริบัตคลาสมีในทายุติทอโดยฉะนั้นขยมโซมบ่อไพรส์เปียอุกุบะตามในเด็กขยมจังบานปาริบัตเด็กขยมเซนี้คือมีในทายุติทอให้ขนมธนาใดดับบลูกได้เมียจำลองเชิงอูกุบานั้นแต่คลำซาจำบองอย่าบองในจุดเพลนี้เรียบรอบอัมพีเอาไว้คลาดได้ลูกจองจำในธนาใดบลูกได้บานได้ทีลูกไอเรียบรอบบานได้ทีในคลำซาจำบองอย่าบองในสิบเพลได้จุดธนาใดดิปนบลูกสิบเพลอูกุบานี้คือสิเจียสิบเพลตีมวยระบอกย่อมนเปิดดักย่อมจับดามโจลทุกการนำเฉียบโดนไอกระซากรรมชี้ข้างมันเฉียบโดนนี่มันตอนเอาขย่อมจ่อตัวเราไอกระซาเนื้อไหลนากลายปีบันไลแตงไลเนื้อที่กรงพนมเปิงโดยจีเนื้อตูดสไลเนื้อสระมันตีเนื้อบันนาสถานชีดเนื้อมันเฉียบโดนไอกระซาตอนจังไห้ขยมฟื้นไม่สาวเชียวดำใบจองกรองประไม้ประโมลไอกระซาแตงไล่แต่ตรงไปเรื่องจุนจิตจามหากขยมบานเมาฟื้นการสาวเชียวไอกระซานี่ในตัวสไลขยมก็คืนทานในตัวสไลก็มีการสำลับจุนจิตจามระบบขยมได้จังไห้บานเจียขยมจับได้อ่านจุ่มลายสารพิบประวัติรูปหนึ่งไอกระซามาจุ่มนวลโดยจีตุรเลยได้แตะตรงปีเรื่องจุนจิตระบอกยมอักยมบานประมาณประมูลเตยจองกรองปัทไทม์ปีลือไอกระซาได้ขยมโรบาน
គឺយើងបានធ្វើការសម្ភាសអឺសាកសីអ្នកដែលដឹងរឿងចាស់ទុំអ្នកដែលរងគ្រោះនៅក្នុងសម័យកម្ពុជាប្រជាធិបតេយ្យនោះគឺខ្ញុំបានសម្ភាសមកចំនួនច្រើនហើយជាលទ្ធផលការសម្ភាសរបស់ខ្ញុំបូកបញ្ចូលជាមួយនឹង ឯកសារដែលខ្ញុំរកបានទៀងប្រមាណហ្នឹងខ្ញុំបានចងក្រងបានកើតចេញជាសភៅឧបុបាសនេះហើយខ្ញុំចាំថាផ្នែកដំបូងក៏មានការបញ្ជាក់អំពីទួលលេខប្រជាជនចាមដែលបានបាត់បង់នៅក្នុងសម័យនោះដែរហើយជាបន្តបន្ទាប់មកមានករណីដែលខ្ញុំបានស្រាវជ្រាវអំពីការស្លាប់របស់អ្នកទោសម្នាក់ម្នាក់ ដែលបានចាប់យកមកមន្ទីរស.26ហើយនឹងមានការវិភាគនៅផ្នែកចុងក្រោយបាទអរគុណហើយសិភៅឧបុបាសរបស់លោកដែលជាថាដៃជប៉ុនរបស់លោកនឹងលោកបានបោះពុំផ្សាយលើកដំបូងនៅពេលណាហើយសិភៅសរសេរនឹងគឺជាភាសាអង់គ្លេសឬក៏ជាភាសាខ្មែរតែលោកសរសេរដើមដំបូងនេះជាភាសាអង់គ្លេសឬក៏ជាភាសាខ្មែរ សភៅ បោះពុំជាផ្លូវការនៅឆ្នាំ 2002 ហើយពេលនោះគឺភាសាអង់គ្លេសខ្ញុំមាន កម្រិតទាបនៅឡើយដូច្នេះខ្ញុំសរសេរជាភាសាខ្មែរ ហើយក៏មានអ្នកបកប្រែរបស់ មជ្ឈមណ្ឌលឯកសារហ្នឹងគាត់បកប្រែចេញជាភាសាអង់គ្លេសហើយយើងបានបោះពុំផ្សាយជាភាសាអង់គ្លេសតែមួយមុខទេខាងភាសាខ្មែរយើងអត់បានបោះជាផ្លូវការទេ បាទអរគុណហើយតើសិភៅឧបុបាសនេះដែលកើតឡើងដោយមានការគ្រប់គ្រងពីស្ថាប័នឬក៏ពីអង្គការណាមួយឬបុគ្គលណាមួយឬក៏លោករៀបចំនឹងត្រូវដោយជាដោយបុគ្គលតែខ្លួនឯងផ្ទាល់តែម្នាក់ឯងទេ ខ្ញុំ ធ្វើកិច្ចការនៃការស្រាវជ្រាវសរសេរជាសភៅនេះគឺក្នុងនាមជាបុគ្គលិកមជ្ឈមណ្ឌលឯកសារកម្ពុជា ដូច្នេះថវិកានៃការគ្រប់គ្រងឲ្យមានការស្រាវជ្រាវនេះហើយនិងការបោះពុំនេះគឺជាការងាររបស់មជ្ឈមណ្ឌលឯកសារកម្ពុជា បាទអរគុណហើយតើលោកបានធ្វើការស្រាវជ្រាវអ្វីខ្លះដើម្បីសរសេរសៀវភៅនេះឡើងហើយលោកបានប្រើប្រាស់នៅវិធីសាស្ត្រអ្វីខ្លះដែរក្នុងការស្រាវជ្រាវសរសេរសៀវភៅនេះឡើងបាទលោកប្រធានដូចខ្ញុំជម្រាបជូនអំបញ្ញមិញហ្នឹងគឺសៀវភៅនេះគឺទី1ផ្អែកទៅលើឯកសារឯកសារគឺ វិមាន2មានឯកសារដែលកើតដែលធ្វើនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យហើយនឹងឯកសារទី2គឺឯកសាររបស់អ្នកនិពន្ធអ្នកជំនាញអ្នកស្រាវជ្រាវមុនខ្ញុំហើយប្រភពមួយទៀតគឺចេញពីការសម្ភាសផ្ទាល់របស់ខ្ញុំជាមួយជនរងគ្រោះ ដែលធ្លាប់ឆ្លងកាត់នៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យបាទហើយនៅក្នុងការស្រាវជ្រាវដើម្បីសរសេរសៀវភៅឧបុបាសនេះតើលោកបានជួបសម្ភាសជាមួយនឹងបុគ្គលប្រភេទណាខ្លះហើយមានចំនួនប៉ុន្មានអ្នក ដែលតាមការលោកតាមដែលលោកចងចាំបាទចំនួនសាក់សីចំនួនអ្នកដែលខ្ញុំសម្ភាសខ្ញុំសូមបញ្ជាក់ថាខ្ញុំមិនបានចាំប្រកាសថាប្រមាណទេតលតើអង្គុយរាប់ឡើងវិញពីព្រោះការសម្ភាសមួយចំនួនយើងយកមក
សរសេរសម្ភាសន៍មួយចំនួនទៀតដែលមិនតាក់តងពីរឿងប្រធានបទរបស់យើងយើងអត់បានយកមកសរសេរទេអានេះបញ្សុំបញ្ជាក់ជូនលោកប្រធានអញ្ចឹងបាទជាប្រភេទបុគ្គលដែលលោកបានធ្វើសម្ភាសន៍ដើម្បីរៀបចំសិភៅនេះឡើងដែលជាមូលដ្ឋានក្នុងការរៀបចំសិភៅនេះឡើងហ្នឹងក្រុមមនុស្សបុគ្គលណាខ្លះទៅដូចជាលោកមិញមករៀបរាប់ហើយជាជនក្នុងគ្រួសារជាអ្នកដឹងឮតើមានលោកបានសម្ភាសន៍ចំពោះមនុស្សដែលកាលនោះគាត់កាលនៅក្នុងរបបហ្នឹងគាត់ជាអ្នកដឹកនាំដូចជាកម្មាភិបាលថ្នាក់ដឹកនាំភូមិឃុំមូលដ្ឋានរហូតដល់ថ្នាក់ជាន់ខ្ពស់ឬក៏កងទ័ពអីដែរទេបាទត្រឹមត្រូវហើយលោកប្រធានគឺអ្នកដែលខ្ញុំសភាហ្នឹងគឺមានទាំងជនរងគ្រោះនិងជនដៃដល់ជនរងគ្រោះគឺអ្នកដែលបានឆ្លងកាត់នៅក្នុងរបបនោះអ្នកដឹងឮពីរឿងរបបនោះហើយជនដៃដល់គឺសំដៅទៅលើអតីតមនុស្សមួយចំនួនដែលធ្លាប់បម្រើការងារនៅក្នុងរបបនោះតាំងពីថ្នាក់ភូមិជាកងឆ្លបថ្នាក់ឃុំថ្នាក់ស្រុកហើយនឹងមនុស្សមួយចំនួនទៀតបាទបាទតាមការសិក្សាស្រាវជ្រាវរបស់លោកថាលោកអាចបញ្ជាក់អំពីស្ថិតិនៃប្រជាជនចាមក្នុងរបបកម្មនៅក្នុងប្រទេសកម្ពុជានៅក្នុងអំឡុងប្រហែលជាពាក់កណ្ដាលខែមេសាឆ្នាំ1975ដែរឬទេលោកអាចសិក្សាដល់កម្រិតថាអាចមានតួលេខរកឃើញមានតួលេខប្រជាពលរដ្ឋប្រជាជនចាមនៅកម្ពុជានឹងគឺនៅក្នុងអំឡុងប្រហែលជាពាក់កណ្ដាលបានន័យថានៅក្នុងអំឡុងមុនឬក៏ក្រោយបន្តិចនៃការថ្ងៃ17មេសា75ដែរឬទីខ្ញុំបញ្ជាក់ពីរឿងទូរលេខនេះគឺតាមការស្រាវជ្រាវរបស់ខ្ញុំគឺអត់ទាន់មានឯកសារដែលសរសេរចងក្រងឲ្យច្បាស់ថាមានប្រមាណទេប៉ុន្តែផ្អែកទៅលើការសម្ភាសន៍របស់ខ្ញុំជាមួយអ្នកដែលបានឃើញឯកសារពីព្រោះឯកសារហ្នឹងត្រូវបានខ្មែរក្រហមបំផ្លាញអស់អត់មានសល់ទេបើសិនជាខ្មែរក្រហមអត់បានបំផ្លាញឯកសារទេគឺប្រកាសជាមានចឹងចំនួនផ្អែកទៅលើសាក្សីដែលបានឃើញឯកសារសាក្សីដែលធ្លាប់បានដឹងបានឮពីចំនួនប្រជាជនចាមនៅមិនថានៅក្នុងខែមេសា75ទេគឺមុនរបបខ្មែរក្រហមចូលកាន់កាប់អញ្ចឹងគឺនៅក្នុងរបបលន់នល់ណឡើយអាចថាមុនខែមេសា75បន្តិចគឺចំនួនប្រហាក់ប្រហែលជា700,000នាក់បាទអរគុណហើយនៅក្នុងឡុងពេលមុនថ្ងៃ17មេសា75តើប្រជាជនចាមហ្នឹងរស់នៅទីតំបន់ណាច្រើនជាងគេនៅបើនៅក្នុងក្របខ័ណ្ឌទូទាំងប្រទេសកម្ពុជាតើរស់នៅតំបន់ណាឬក៏ទីមូលដ្ឋានណាមានចំនួនច្រើនជាងគេជនជាតិចាមលោកស្រាវជ្រាវរបស់លោកដឹងទេដែរទីលោកអាចប្រាប់ដល់អង្គជំនះបានដែរទីបាទប្រជាជនចាមដែលមានចំនួនច្រើនជាងគេគឺនៅខេត្តកំពង់ចាមប៉ុន្តែបច្ចុប្បន្នកាត់ទៅចូលខេត្តត្បូងឃ្មុំពីព្រោះកន្លែងនេះវាជិតមកពីអតីតចម្ប៉ា
គឺប្រជាជនចាមគឺជាច្រកចូលដែលប្រជាជនចាមនាំគ្នាភៀសខ្លួនពីអំពើប្រឡាយពូជសាសន៍កើតឡើងនៅចំប៉ាហ្នឹងគឺច្រកចូលតែមួយគឺតាមព្រំដែនផ្លូវកំពង់ចាមនេះឯងអញ្ចឹងហើយបានថាមកភៀសច្រើនត្រូវបានស្នាក់នៅខេត្តកំពង់ចាមភៀសខាងកើតនេះ គឺសពថ្ងៃមាននៅដូចជាស្រុកត្បូងឃ្មុំស្រុកពញាក្រែកស្រុកមេមត់ស្រុកដំបែនិងស្រុកក្រូចឆ្មាហើយចំនួននេះគឺច្រើនជាង50%នៃប្រជាជនចាមដែលបានរស់នៅទូទាំងប្រទេសច្រើនជាង50%នៅក្នុងភៀសខាងកើតកំពង់ចាមនេះបាទអរគុណហើយតាមការសង្កេតរបស់លោក ក្នុងរបបកម្ពុជាពិសេសតើការចេញនិងការអនុវត្តនៅគោលនយោបាយបកកុម្មុយនីសកម្ពុជាមានគោលនយោបាយអ្វីខ្លះចំពោះជនជាតិចាមលោកអាចរៀបរាប់អំពីមូលដ្ឋានចម្បងចម្បងនៃគោលនយោបាយរបស់បកកុម្មុយនីសកម្ពុជាដែលចេញនិងអនុវត្តចំពោះជនជាតិចាមដែលមានលក្ខណៈពិសេសហ្នឹងលក្ខណៈពិសេសតើចំពោះជនជាតិចាមហ្នឹងមានអ្វីខ្លះទៅតាមការត្រាវជ្រាវរបស់លោក បាននិយាយពីគោលនយោបាយរបស់កម្ពុជាប្រជាធិបតេយ្យយើងរកជាកដាស់ស្នាមក៏អត់ឃើញដែរអត់ឃើញកដាស់ស្នាមណាមួយដែលថាសរសេរតាំងពីថ្នាក់មជ្ឈិមមកឲ្យបោះសម្អាតតែចាមទេប៉ុន្តែផ្អែកទៅលើអ្នកដែលបានឃើញឯកសារផ្អែកទៅលើអ្នកដែលបាន ចូលរួមប្រព្រឹត្តបំរើនៅក្នុងរបបនោះសាក់សីដែលបំរើការនៅក្នុងរបបនោះហើយផ្អែកទៅលើសកម្មភាពជាក់ស្ដែងសកម្មភាពនៃការរងគ្រោះរបស់ជនជាតិចាមគឺបង្ហាញថាចាមជនជាតិចាមត្រូវបានប្រមូលផ្ដុំដើម្បីធ្វើការកាប់សម្លាប់ Mr. President, I would just request that the witness be asked to clarify dates when he's talking about particularly policies, because things can change over time. What dates he's speaking about? Thank you. I mean approximate dates, approximate years. បាទហើយលោកនៅមានពេលសួរដោយយើងសួរជាមូលដ្ឋានបឋមសំណួរបឋមហើយបានយល់ដឹងអំពីស្ថានភាពទូទៅប៉ុណ្ណោះហើយបញ្ហាជាក់លាក់ទុកដល់ពេលលោកពេលវេលាដែលលោកសួរលោកអាចសួរបញ្ជាក់ចំណុចទាំងឡាយបំពេញបន្ថែមតាមបំណងរបស់លោកតិចចុះហើយតាមការសិក្សាស្រាវជ្រាវរបស់លោកថាហេតុអ្វីលោកអាចបង្ហាញបញ្ជាក់បានដែរទេថាហេតុអ្វីបានជាបកកុម្មុយនីសកម្ពុជាមានចេតនាគំទិចជនក្រុមជនជាតិចាម បាទជម្រាបជូនលោកប្រធានមកដល់សប្តាហ៍ថ្ងៃនេះខ្ញុំនៅតែមានការងឿងឆ្ងល់ណាស់ឡើយថាហេតុអីបានជាគេនាំគ្នាសម្លាប់ចាមអញ្ចឹងពីព្រោះបើនិយាយទៅកាលពី 75 ប្រជាជនចាមរស់នៅជាសហគមន៍ប្រជាជនចាមមានភាព រឹងតឹងមិនព្រមលះបង់សាសនាមិនព្រមលះបង់ប្រពៃណីដូចជាការបង្ខំឲ្យឈប់និយាយចាមគេនាំគ្នាឈប់ឲ្យខ្លាចស្លាប់បង្ខំឲ្យហូបសាច់ជ្រូកក៏នាំគ្នាហូបដែរខ្លាចស្លាប់ប៉ុន្តែខ្ញុំនៅតែឆ្ងល់ថាហេតុអីដល់ពេលឆ្នាំ 77 ឡើងមានសហគមន៍ចាម ចាមទៅរស់នៅក្នុង
ពីសាគមខ្មែរអស់ទៅហើយនិយាយជាភាសាខ្មែរហូបដូចខ្មែរធ្វើតាមរបៀបរបបខ្មែរអស់ទៅហើយនាំគ្នាទៅសម្លាប់ចាមទៀតនឹងដល់តែសួរខាងអ្នកដែលគ្រប់គ្រងរបបនោះវិញប្រហែលជាដឹងជាខ្ញុំ Thank you, Mr. President. I'm having a look again at document E215 of this table, more particularly paragraph 16, in which the chamber considered the following, There seems to be no translation. Thank you, Mr. President. It's not my intention to object, just to seek some clarification as to one of your considerations in the decision E215, more particularly paragraph 16, where I read the following, quote, expert witnesses may not express opinions on ultimate issues of fact, as only the chamber is competent to make a judicial determination on the issues in the case. End of quote. And the chamber refers to the decision to express opinion on what possibly is the ultimate issue of fact, whether a policy or a group existed. So I'm a bit puzzled as to this particular paragraph, which is coming from the chamber itself, and the last two questions. Thank you, Your Honor. Of course, counsel makes a valid point, and the order of Your Honor's make a valid point that an expert cannot make an opinion on an ultimate issue that the chamber has to determine. And that the ultimate issue is a fact of whether the evidence proves beyond a reasonable doubt the evidence proves beyond a reasonable doubt that the expert should not be able to make a statement on an ultimate issue. បាទអរគុណហើយយើងបានផ្អែកលើការសិក្សាស្រាវជ្រាវរបស់លោកជាមូលដ្ឋានប៉ុណ្ណោះយើងមិនមានបំណងអ្វីនិយាយឲ្យលើសពីស្នាដៃនិពន្ធនិងចំណេះដឹងរបស់លោកដែលលោកមានទេបើលោកមិនមានក៏លោកឆ្លើយថាមិនមានទៅហើយគាត់រំលឹក
ແລະអ្នកជំនាញលោកអ៊ីសាអូស្មានថាករណីដែលលោកអាចឆ្លើយបានគឺលោកឆ្លើយថាលោកក៏មិនអាចយល់បានឬក៏លោកអាចក្តាប់បញ្ហានោះមិនបានប៉ុណ្ណឹងទៅបានហើយលោកជិះវៀងជំរុញឲ្យអង្គជំរះនោះទៅសួរគោដៅបុគ្គលផ្សេងទៀតអង្គជំរះយល់ថាតើត្រូវធ្វើយ៉ាងម៉េចហើយនៅក្នុងសំរឿងក្តីដ៏ស្មុគស្មាញនេះ លោកអង្គជំរះសិក្សាជាបន្តបន្ទាប់ក្នុងការស្វែងយល់អំពីផុសតាងនានាដែលពាក់ព័ន្ធនៅក្នុងសំណុំរឿងដើម្បីស្វែងរកការពិតថាតើសក្តាប់ត្រូវស្តាប់ទៅខ្លាំងទៅក្នុងសំណុំរឿងតាមការសិក្សាស្រាវជ្រាវរបស់លោកតើលោកអាចដឹងដែរទេ ជនជាតិចាមដែលរស់នៅក្នុងកម្ពុជាដែលនៅរស់រៀនមានជីវិតក្រោយរបបកម្ពុជាប្រជាធិបតេយ្យដួលរំលំទៅគឺដល់7មេសាថ្ងៃទី7មករាឆ្នាំ75នៅក្នុងឡុងពេលនេះតើការសិក្សាស្រាវជ្រាវរបស់លោកជនជាតិចាមនៅទូទាំងប្រទេសនឹងសរុបនៅសល់ប្រហែលប៉ុន្មានដែរ បាទអរគុណហើយយើងតទៅនេះយើងចូលក្នុងទៅសិភើមួយទៀតពាក់ព័ន្ធនឹងការសិភើដែលមានចម្រងជើងថាការបះបោររបស់ជនជាតិចាមហើយនៅសិភើមួយនេះការបះបោរជនជាតិចាមតើរឿងរ៉ាវរបស់អ្នករស់នៅក្នុងភូមិត្រូវរៀបចំចងក្រងឡើងនៅឆ្នាំណាដែរពីឆ្នាំណាដល់ឆ្នាំណាទើបបានរៀបចំនិពន្ធបានស្នាដៃសិភើការបះបោររបស់ជនជាតិចាមនេះ សិភើទី 2 របស់ខ្ញុំការបះបោររបស់ជនជាតិចាមបានបោះពុម្ពជាផ្លូវការជាភាសាអង់គ្លេសនៅឆ្នាំ 2006 ដោយមជ្ឈមណ្ឌលឯកសារកម្ពុជាដូចគ្នាការដែលលោករៀបចំសរសេរជាសិភើនេះឡើងតើលោកសរសេរជាភាសាអង់គ្លេសឬក៏ជាភាសាខ្មែរ បាទដូចសិភើទី 1 ដែរគឺខ្ញុំសរសេរដើមជាភាសាខ្មែរហើយក្រោយមកបានត្រូវបានបកប្រែជាភាសាអង់គ្លេសហើយបោះពុម្ពផ្សាយជាភាសាអង់គ្លេសបាទអរគុណហើយតើលោកមានផ្នែកលើប្រភពណាខ្លះដែលលោកយកមកធ្វើជាមូលដ្ឋានសំអាងក្នុងការរៀបចំសរសេរសិភើនេះឡើង សិភើនេះគឺភាកច្រើនប្រភពដែលខ្ញុំបានដកស្រង់សរសេរចេញជាសិភើនេះគឺតាមរយៈនៃការសម្ភាសរបស់ខ្ញុំផ្ទាល់ជាមួយជនរងគ្រោះដែលភាកច្រើនជាជនជាតិចាមហើយនឹងមួយចំនួនក៏ជាជនដៃដល់នៃរបបនោះដែរហើយជនរងគ្រោះគឺភាកច្រើនអ្នកដែលសេសសល់មានជីវិត ពីការបះបោរប្រឆាំងជាមួយរបបខ្មែរក្រហមចេញពីភូមិ២នៅក្នុងស្រុកក្រូចឆ្មាបាទហើយដូចជំរុញដូចមុនដែរតើលោកបានជួបសភាជាមួយនឹងបុគ្គលប្រភេទណាខ្លះក្នុងការរៀបចំសភានេះហើយមានចំនួនប្រហែលប្រមាណអ្នកដែរ បាទលោកប្រធានខ្ញុំសារភាពថាខ្ញុំមិនចាំចំនួនប្រកបបជាទេពីព្រោះស្រាវជ្រាវតាំងពីមុន 2006 បោះពុម្ពផ្សាយឆ្នាំ 2006 ហើយចំពោះមនុស្សដែលខ្ញុំសម្ភាសដូចខ្ញុំជម្រាបបញ្ញមិញគឺទី 1
អ្នកដែលរងគ្រោះផ្ទាល់អ្នកដែលសេះសល់ជីវិតពីការកាប់សម្លាប់ហើយទី2គឺអតីតកម្មាភិបាលដែលធ្លាប់បម្រើការជាសន្តិសុខជាឃាតករនៅក្នុងរបបនោះបាទហើយតាមខ្លឹមសារតើខ្លឹមសារដែលសំខាន់សំខាន់នៃសិភៅបះបោជនជាតិចាមតើលោកបដោតលើបញ្ហាអ្វីសំខាន់ចម្បងនៅក្នុងស្នាដៃនិពន្ធរបស់លោកសិភៅនេះគឺមាន6ផ្នែកផ្នែកទី1គឺនិយាយអំពីការចូលកាន់កាប់របស់ខ្មែរក្រហមអំពីបដិវត្តខ្មែរក្រហមអំពីវិធីសាស្ត្រដែលខ្មែរក្រហមបានធ្វើការលួងលោមទៅដល់ជនជាតិចាមនៅមុនឆ្នាំ75គឺចាប់តាំងពី70 71 72 73រហូតមកហើយផ្នែកទី2និយាយអំពីការចាប់ប្រជាជនចាមនៅតាមភូមិនីមួយដូចជាចាប់អ្នកដែលចេះដឹងខាងសាសនាអ្នកដែលមានជីវភាពធូរធារជាមេដឹកនាំសាសនាជាអ្នកដែលគេគោរពនៅក្នុងភូមិហើយនឹងចាប់នឹងមុន75ទៅទៀតហើយផ្នែកទី3គឺនិយាយអំពីការបះបោររបស់ជនជាតិចាមនៅភូមិកោះផលហើយជំពូកទី4និយាយអំពីការបះបោររបស់ជនជាតិចាមនៅភូមិស្វាយក្លាំងជាភូមិកំណើតជាទឹកដីរបស់ខ្ញុំផ្ទាល់ហើយទី5គឺនិយាយអំពីជនជាតិចាមវាសនារបស់ជនជាតិចាមក្រោយពីការបះបោរពិសេសគឺមានការសម្លាប់រង្គាលនៅឆ្នាំ77ហើយចម្ពោះទី6មានឯកសារយោងមួយចំនួនហើយនិងឯកសារពាក់ព័ន្ធខ្លះៗទៀតបាទបាទហើយតាមការសិក្សាស្រាវជ្រាវរបស់លោកតើលោកអាចបញ្ជាក់បានដែរទេការបះបោរជំចិត្តចាមនឹងចាប់ផ្ដើមកើតដំបូងនៅថ្ងៃខែឆ្នាំណាដែរនៃការដែលមានចលនាបះបោប្រឆាំងនឹងការគ្រប់គ្រងរបស់ខ្មែរក្រហមជាលើកដំបូងលោករកឃើញដែរទេហើយលោកចងចាំដែរទេខ្ញុំសូមជម្រាបបញ្ជាក់អង្គសាវនាការថាការបះបោធំធំមាន2នៅក្នុងស្រុករូចឆ្មាប៉ុន្តែមានអាមុននឹងធំ2ហ្នឹងគឺមានតូច1ត្រង់ទ្រីតូចអញ្ចឹងខ្ញុំនិយាយអំពីរឿងតូចហ្នឹងកើតឡើងនៅភូមិទ្រាភូមិទ្រានេះនៅក្នុងឆ្នាំ73ហើយក្រោយមកយើងអត់ចាំថ្ងៃអត់ចាំខែទេយើងដឹងតែឆ្នាំ73ហើយនៅក្នុងឆ្នាំ1975យើងក៏អត់ដឹងថ្ងៃច្បាស់ដែរហើយបើខែប្រហែលជានៅក្នុងខែ9ខែកញ្ញាហ្នឹងមានការបះបោរនៅភូមិកោះផលនៅក្នុងស្រុកក្រូចឆ្មាហើយប្រហែលជា2អាទិត្យមកអញ្ចឹងប្រហែលជាចូលក្នុងខែតុលាពីព្រោះប្រជាជនចាមពេលហ្នឹងគឺនៅក្នុងក្រោមរបបខ្មែរក្រហមគ្រប់គ្រងពេញទំហឹងហើយយើងអត់មានកំណត់ត្រាអីច្បាស់លាស់ហើយសំបីថានាឡិកាមួយសម្រាប់តែមើលថ្ងៃខែក៏មិនងាយរកបានមើលដែរមិនដឹងថាថ្ងៃណាខែណាអញ្ចឹងផាក់ផែលតាមសាកសីគាត់ថាប្រហែលជាខែ10ហើយខែ10នេះបើនិយាយពីខែអ៊ីស្លាមនៅក្នុងខែរ៉ាម៉ាឌនគឺថ្ងៃទី29នៃខែរ៉ាម៉ាឌនហ្នឹងខែអ៊ីស្លាមច្បាស់គេចាំច្បាស់ថ្ងៃទី29ខែរ៉ាម៉ាឌនប្រហែលជានៅក្នុងខែ10ឆ្នាំ75ហ្នឹងគឺមានការ
ើតបញ្ហាបះបោប្រឆាំងជាមួយក្រុមខ្មែរក្រហមនៅភូមិស្វាយឃ្លាំង។បាទអរគុណហើយចុះព្រឹត្តិការណ៍នៃការបះបោជនជាតិចាមនៅឃុំស្វាយឃ្លាំងហ្នឹងបណ្ដាលមកពីមូលហេតុអ្វីដែរដបងឡើយបណ្ដាលមកពីហេតុអ្វីចម្បងចម្បងសំខាន់សំខាន់ដែលនាំឲ្យកើតមានចលនាបះបោប្រឆាំងនឹងការគ្រប់គ្រងរបស់ខ្មែរក្រហមបាទលោកប្រធានការបះបោនេះគឺកើតឡើងនៅកោះផលមុនស្វាយឃ្លាំងប៉ុន្តែលោកប្រធានសួរខ្ញុំស្វាយឃ្លាំងខ្ញុំក៏ឆ្លើយស្វាយឃ្លាំងមុនទៅគឺស្វាយឃ្លាំងនេះនិយាយទៅខុសពីកោះផលបន្តិចខុសត្រង់ថាអ្នកភូមិស្វាយឃ្លាំងមិនសូវហ៊ានចេញមុខតវ៉ាជាមួយខ្មែរក្រហមប្រមាណទេតាំងពីចិត្ត3ចិត្ត4រហូតដល់ចិត្ត5ហ្នឹងគឺរណបគេឲ្យបិទវិហារក៏នាំគ្នាបិទទៅគេឲ្យកាត់សក់ខ្លីនារីគេឲ្យកាត់សក់ខ្លីតាមសាសនាអ៊ីស្លាមគេឲ្យកាត់សក់ឯងគេនាំគ្នាកាត់សក់ទៅគេឲ្យបើកកុំឲ្យនារីក្របក្បាលក៏នាំគ្នាធ្វើតាមទៅហើយនៅតែមានការចាប់យកទៅសម្លាប់នៅមន្ទីរសន្តិសុខស្រុកក្រូចឆ្មារអញ្ចឹងហើយទោះបីតែធ្វើតាមក៏ស្លាប់បើមិនធ្វើតាមក៏ស្លាប់ហើយមុនដែលនាំគ្នាបះបោហ្នឹងគឺមានបញ្ជីមួយពលសន្តិសុខស្រុកហ្នឹងទៅធ្វើការចុះឡើងនៅផ្ទះអ្នកភូមិមួយដែលបំរើនិន្នាការឲ្យខ្មែរក្រហមហ្នឹងបញ្ជីហ្នឹងឃើញថាថ្ងៃ2 3ថ្ងៃទៀតនេះគេត្រូវការចាប់មនុស្សមួយចំនួនច្រើនប្រហែលជាជិត100នាក់ហើយចាំនាំគ្នាពិភាក្សាកើតឡើងចេញពីក្រមយុវជនពិភាក្សាថាបើយើងនៅក៏គេសម្លាប់អញ្ចឹងយើងត្រូវតតដៃទៅប្រគងតស្លាប់ដូចគ្នាអញ្ចឹងហើយយប់នៅពេលយប់ហ្នឹងគឺមានក្រមយុវជនហ្នឹងគេនាំគ្នាកាន់ដាវកើតឡើងពីយុវជនខ្មែរក្រហមគេទៅចាប់មែនគេដឹងថាផែនការយុបនឹងចាប់អញ្ចឹងយុវជនគេនាំគ្នាកាន់ដាវកាន់ដាវម្នាក់មួយម្នាក់មួយក្រុមមិនជាធំប្រមាណទេប្រហែលជា5 6នាក់កាន់ដាវទៅឃើញក្រុមខ្មែរក្រហមដើរចាប់ស្ែតមកប្រទេសយុវជនក៏នាំគ្នាដេញកាប់ទៅដល់ដេញកាប់ទៅក្រមយុវជនក៏នាំគ្នាប្រកាសបកគោកប្រកាសឲ្យអ្នកភូមិនឹងងើបឡើងយើងតស៊ូទាំងអស់គ្នាគេហៅថាសប៊ីលីឡាមានន័យថាតស៊ូដើម្បីសាសនាយើងស្លាប់ដើម្បីសាសនាយើងអញ្ចឹងអ្នកភូមិផ្សេងទៀតក៏ងើបឡើងដូចគ្នាអត់មានផែនការជាក់លាក់មានមេកាយអីជាក់លាក់ទេគឺថាបើយើងនៅក៏ស្លាប់ដែរអញ្ចឹងយើងត្រូវតស៊ូម្នាក់កាន់ដាវកាន់កបិតផ្កាក់គ្រប់បែបយ៉ាងកុំឲ្យខ្មែរក្រហមចូលមកចាប់តទៅទៀតហើយដល់ពេលព្រឹកឡើងយើងអ្នកភូមិគេនាំគ្នាជីកត្រង់សេព្រោះគេដឹងថានឹងមានខ្មែរក្រហមមកចំនួនធំមកបង្ក្រាបហើយកាលណាយើងនាំគ្នាកាប់ក្រុមគេអញ្ចឹងនាំគ្នាជីកត្រង់សេដើម្បីពួនស្ទាក់ការពារទឹកដីនិងកុំឲ្យខ្មែរក្រហមចូលមកទៀតប៉ុន្តែការតតាំងដោយដៃជាមួយនឹងអាវុធគ្រប់ធនដែលបានបញ្ជូនពីថ្នាក់ឃុំពីថ្នាក់ស្រុកពីថ្នាក់តំបន់ការតតាំងបានតាមួយថ្ងៃតែប៉ុណ្្នឹងហើយក៏ខ្មែរក្រហមបានចូលលុកលុយបាញ់កំភ្លើងធំកំភ្លើងតូចសម្លាប់ប្រជាជនចាមទាំងចាស់ទាំងក្មេងស្ត្រីដោយគ្មានរើសមុខហើយចុងក្រោយអ្នកដែលតស៊ូត្រូវទម្លាក់អាវុធចុះ
អ្នកដែលសេះសល់ត្រូវខ្មែរក្រហមគៀយកទៅដាក់ឃុំឃាំងហើយនៅពេលដែលគៀបណ្ដាគេរឹសភាកច្រើនបរោះដែលត្រូវរបួសមានកម្លាំងកាយដែលតស៊ូជាមួយគេគេនាំគ្នារឹសម្ដងមួយយកទៅសម្លាប់គេចាប់យកទៅដាក់ឃុំឃាំងនៅមន្ទីរសន្តិសុខនោះវាពេញពេកទៅហើយអញ្ចឹងអត់មានកន្លែងទេគេដាក់នៅសាលារៀនគេដាក់នៅក្នុងឡថ្នាំហើយស្ត្រីគេដាក់នៅក្នុងវត្តហើយយើងបានរងគ្រោះនៅទីនោះដោយការអត់បាយដោយជំងឺដោយរបួសពីការដែលគ្មានការព្យាបាលស្លាប់ម្ដងមួយច្រើនទៀតនៅកន្លែងនោះចុងក្រោយគេឲ្យយើងជួបជុំគ្នាគេបើកពីព្រោះការឃុំឃាំងនោះបរោះនៅផ្សេងស្ត្រីនៅផ្សេងហើយក្មេងៗជាកុមារនោះគេឲ្យនៅជាមួយម្ដាយអញ្ចឹងប្រហែលជាមួយខែមកគេបើកអ្នកដែលសេះសល់ជីវិតពីស្លាប់ពីការរឹសយកទៅសម្លាប់ហ្នឹងគេឲ្យមករឹសរកមើលអ្នកណាប្តីប្រពន្ធអ្នកឯងកូនអ្នកឯងទៅរកជួបគ្នាទៅអង្ការគេត្រូវជំលះបញ្ជូនអ្នកឯងហ្នឹងទៅកន្លែងមួយផ្សេងមិនមែនទៅភូមិអ្នកឯងវិញទេហើយអញ្ចឹងក៏នាំគ្នាជួបជុំប្រពន្ធកូនខ្លះមកប្តីមើលប្រពន្ធមើលប្តីមិនយល់ពីព្រោះវាអត់បាយអត់ទឹក30ថ្ងៃស្ទើរស្លាប់ស្ទើររស់ទៅហើយអញ្ចឹងបានគេបញ្ជូនឲ្យទៅរស់នៅលាយឡំជាមួយបងប្អូនខ្មែរនៅក្នុងទឹកដីភូមិភាគបូព៌ាហើយមួយចំនួនទៅភូមិភាគខាងជើងដែលឆ្លងទន្លេតាមស្ទឹងត្រង់នេះសូមជម្រាបលោកប្រធានត្រួសប៉ុណ្ណឹងបាទអរគុណនៅការរៀបរាប់ក្បោះក្បាយរបស់លោកអ៊ីសាអូស្មានឥឡូវនេះដល់ពេលសម្រាប់ហើយអំពីប្រកាសសម្រាប់ចាប់ពីនេះតទៅរហូតដល់ម៉ោង10កន្លះសូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការសកម្មភាពមន្ត្រីរដ្ឋបាលតុលាការត្រួតរស់ប្រដកន្លែងសម្រាប់នៅបន្ទប់រងចាំសម្រាប់ប្រាក់សីដល់អ្នកជំនាញរូបនេះនៅក្នុងប្លង់ពេលជប់សម្រាប់រួមទាំងមន្ត្រីច្បាប់របស់អង្គការយល័យហាច់ក្រមធ្វើពីអន្តរជាតិផងហើយនឹងឲ្យអញ្ជើញគាត់ទាំងពីររូបមកកាន់កន្លែងផ្ដល់សកម្មក្នុងបន្ទប់សកម្មភាពនេះវិញនៅវេលាម៉ោង10កន្លះសម្រាប់ចុះសូមអញ្ជើញក្រោកឈរ